ព័ត៌មានជាបន្តទៅទៀតគឺរថយន្ត Volkswagen បង្ហាញវត្តមានរបស់ខ្លួននៅក្នុងផ្សារទំនើប Aeon Mall ក្រុមហ៊ុនរថយន្ត Volkswagen ដែលជាស្លាកសញ្ញារថយន្តដ៏ល្បីឈ្មោះរបស់អាឡឺម៉ង់បានបង្ហាញនូវវត្តមានរបស់ខ្លួនជូនដល់សាធារណជននៅក្នុងបរិវេណនៃផ្សារទំនើប Aeon Mall តាមការបញ្ជាក់ពីតំណាងក្រុមហ៊ុន Honghap Cambodia ដែលជាតំណាងចែកចាយជាផ្លូវការរបស់រថយន្ត Volkswagen ប្រចាំកម្ពុជាបានដឹកដឹងថារថយន្តដែលបានធ្វើការដាក់តាំងបង្ហាញនាឱកាសនេះរួមមាន Model Volkswagen Passat, Volkswagen Tiguan និង Volkswagen Touareg ដែលសុទ្ធសឹងត្រូវបានផលិតនិងនាំចូលមកដោយផ្ទាល់ពីរោងចក្រ Volkswagen របស់អាឡឺម៉ង់គោលបំណងនៃការដាក់តាំងបង្ហាញរថយន្តនេះគឺដើម្បីផ្តល់នូវភាពងាយស្រួលដល់គ្រប់អតិថិជននៅក្នុងការទស្សនារថយន្ត Volkswagen ដោយផ្ទាល់និងស្គាល់ពីលក្ខណៈពិសេសនិងបច្ចេកវិទ្យាអស្ចារ្យដែលមាននៅក្នុងរថយន្ត Volkswagen រថយន្ត Volkswagen តែងតែបំពាក់នូវបច្ចេកវិទ្យាដែលផ្តល់ផលប្រយោជន៍ដោយផ្ទាល់សម្រាប់ការបើកបរក្នុងនោះមានដូចជាម៉ាស៊ីនដែលមានថាមពលខ្ពស់ TSI ប្រអប់លេខទំនើប DSG ចង្កូត Dynamic ប្រព័ន្ធ Frank ABS និង BA ប្រព័ន្ធការពាររអិល ESP TC ជាដើមក្រុមហ៊ុន Volkswagen មានទឹកដៃចាក់លាក់មួយគឺផ្ដល់ជូនអតិថិជនរបស់ខ្លួននៅរថយន្តដែលមានគុណភាពផាសុកភាពមានភាពងាយស្រួលនៅក្នុងការប្រើប្រាស់និងសុវត្ថិភាពតាមរយៈការប្រើប្រាស់បច្ចេកវិទ្យាដែលផ្ដល់ផលប្រយោជន៍ដល់ផ្ទាល់សម្រាប់ការប្រើប្រាស់ប្រចាំថ្ងៃពលគឺនាំមកនូវភាពរីករាយនៅក្នុងការបើកបររីឯសេវាកម្មបន្ទាប់ពីលក់ក្រុមហ៊ុនមានផ្ដល់សេវាកម្មជាច្រើនដូចជាសេវាថែទាំជួសជុលជាមួយនឹងបុគ្គលិកដែលបានបណ្ដុះបណ្ដាលជំនាញពីបរទេសសម្រាប់ការជួសជុលរថយន្ត Volkswagen និងមានផ្គត់ផ្គង់គ្រឿងបន្លាស់សុទ្ធគ្រប់ Model Volkswagen ដើម្បីផ្ដល់ភាពងាយស្រួលដល់អតិថិជនរបស់ខ្លួនផងដែរដូច្នេះអតិថិជនដែលប្រើប្រាស់រថយន្ត Volkswagen ទាំងអស់នឹងមិនមានក្តីបារម្ភពីសេវាកម្មនិងគ្រឿងបន្លាស់នោះទេជាមួយគ្នានោះដែរដើម្បីជាការអបអររដូវកាលបុណ្យភ្ជុំបិណ្ឌចំពោះអតិថិជនដែលទិញរថយន្ត Volkswagen ពីក្រុមហ៊ុន Honghap Cambodia ក្នុងរដូវកាលនេះនឹងអាចសន្សំប្រាក់បានរហូតដល់ 10,000 ដុល្លារជាការបញ្ចុះតម្លៃមិនធ្លាប់មានអរគុណសម្រាប់ការតាមដានទស្សនាព័ត៌មានសេដ្ឋកិច្ចជាបន្តទៅទៀតនេះសូមតាមដានទស្សនាព័ត៌មានផ្លែកៗ